ការស្ងៀមជនជាទីគោរពនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកណេតានអាយ៉ាហ៊ូបានដកតំណែងរដ្ឋមន្ត្រីការពារជាតិដែលនាំឲ្យមានបាតុកម្មតវ៉ាទ្រង់ទ្រាយធំទូទាំងប្រទេសគូបញ្ជាក់ថាការដកតំណែងរដ្ឋមន្ត្រីការពារជាតិរូបនេះបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីរូបនេះរីកគុណរដ្ឋាភិបាលនិងបានជំរុញឲ្យមានការធ្វើកំណែទម្រង់ប្រព័ន្ធតុលាការដ៏ចម្រុងចម្រាស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកប៊ីនចាមីននេតានយេហ៊ូកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះបានដកតំណែងរដ្ឋមន្ត្រីការពារជាតិលោកយូអាវកាលិនមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីរូបនេះរិះគន់រដ្ឋាភិបាលនឹងបានជំរុញឲ្យបញ្ឈប់ការធ្វើកំណែទម្រង់ប្រព័ន្ធតុលាការដ៏ជំរុងចម្រាស់នេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី27ខែមីនាឆ្នាំ2023បាតកម្មទ្រង់ទ្រីធំកាន់តែផ្ទុះឡើងក្រោយពីមានការដកតំណែងលោកកាលិនដោយក្រុមអ្នកតវ៉ារាប់ម៉ឺននាក់បានក្រវីទង់ជាតិអ៊ីស្រាអែលដើរតាមដងផ្លូវទាំងយប់នៅទូទាំងប្រទេសជាមួយគ្នានោះក៏មានក្រុមមនុស្សប្រមូលផ្តុំគ្នានៅខាងក្រៅផ្ទះរបស់លោកណេតានយេហ៊ូដែលស្ថិតនៅឯទីក្រុងសេរុយសាឡឹមផងដែរមេដឹកនាំគណបកប្រឆាំងលោកយ៉ាឡាភីតនិងលោកប៊ិននីហ្គាន់បានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាថាសន្តិសុខរបស់ប្រទេសមិនអាចយកធ្វើឧបករណ៍បម្រើឲ្យលបែងនយោបាយនោះទេលោកណេតានយេហ៊ូបានឆ្លងហូបបន្ទាត់ក្រហមហើយនៅយុគនេះគូបញ្ជាក់ថាប្រហែលជា3ខែចាប់តាំងពីចូលកាន់តំណែងមកវិបត្តិដែលផ្ដើមចេញពីការបែកបាក់គ្នាក្នុងក្រុមចម្រុះជាតិនិយមរបស់លោកណេតានយេហ៊ូបានលេចឡើងនឹងក្រោយពេលដែលរដ្ឋាភិបាលប្រកាសពីផែនការធ្វើកំណែទម្រង់ប្រព័ន្ធតុលាការរបស់ខ្លួន